សួស្ដីគ្នាគ្នាចូលទស្សនាក្នុងវីដេអូមួយនេះខ្ញុំ Bigo ឬផ្សេងនំទៀតហើយថ្ងៃនេះគឺខ្ញុំនឹងបន្តសម្ដែងរឿង Hunter x Hunter ភាគទី2ទី3ទី4បន្តហើយខ្ញុំនឹងដាក់ភាគទី2ទី3ទី4ហ្នឹងគឺចូលគ្នាតែមួយចំពោះគ្នានិងរមោកថ្មីកុំភ្លេច Subscribe ហើយបើកសញ្ញាកដឹងផងសាច់រឿងបន្តរបស់យើងគឺបានបង្ហើឃើញថាពួកគេទាំងអស់គ្នាក៏បានមកដល់កំពង់ផែដូលីហាប័រមុននឹងចាក់ចេញខេបតិនសំពើក៏បាននិយាយទៅកាន់ក្រុមថាអាយកូតែធ្វើដំណើរទៅរកដើមតាត្រៃនៅលើកំពូលភ្ន គំរូដែលគួរคล้ายគ្នាមនុស្សសត្វមានតែសម្ល័យរលកខ្មោចពេលពួកគេដាច់ផុតភូមិស្រាប់តែមានមនុស្សសម្ល័យបានចេញមកជាច្រើនអ្នកថែមទាំងមានលោកយាយចំណាស់ថែមទៀតផងលោកយាយគាត់ក៏បាននិយាយថាបើさんជាពួកគេចង់តែប្រកួត Hunter ពួកគេត្រូវឆ្លងកាត់ភូមិនេះសិន ហើយត âmb ៃឆ្លងកាត់ពួកគេត្រូវឆ្ល ্লাই សំណួរគាត់បានត្រូវជាមុនសិនគាត់បាននិយាយទៀតថាគាត់ឲ្យចម្លើយ2គាត់តែជ្រើសរើសចម្លើយ1ឬក៏2ដែលអ្នកគិតថាវាត្រូវពួកគេតាំង3អ្នកអត់ដឹងអ្នកណាគួរចូលឆ្ល ্লাই មុននោះទេតែនៅពេលនោះក៏មានបរិយមអ្នកបានដើរចូលមកឲ្យសុំឆ្ល ্লাই មុនគេអ្នកយល់ក៏បានសួរថាបើសិនជាគេចាំម្ដាយរបស់ឯងនិងមនុស្សជាទីស្រឡាញ់របស់ឯងតើឯងនឹងជួយមួយណាមួយគឺជាម្ដាយរបស់ឯងពីរគឺជាមនុស្សដៃស្រឡាញ់បរិយមនោះក៏បានឆ្ល ্লাই ព្រៀងថាគឺខ្ញុំ តែប das heißt ំមនុស្សតែគេឆ្លាំងបាត់បងហើយគឺគេអាចរកថ្មីទៀតបានឬបែបនេះលោកជ័យក៏ឲ្យគេឆ្លងកាត់ភូមិនោះទៅលោកជ័យក៏បានសួរទៅកាន់លីអូថាបើគេចាប់កូនរបស់ឯងតើឯងនឹងជួយមួយណាមួយគឺជាកូនប្រូ ពេលគេជិះកូនស្រីលីអូបានច្រាយតបទៅកាន់លោកយាយឡើយលោកយាយក៏រត់ទៅទីថយក្រោយពី5រហូតដល់11លុះរហូតដល់1លីអូក៏បានកាន់ជឿហតទវេទៅលើលោកយាយតែនៅពេលនោះក៏ត្រូវបានកូរ៉ាហាមខុននឹងបង្យកលីអូឈប់បន្តលោកយាយគាត់ក៏ឲ្យពួកគេទាំងអស់គ្នាជួបដល់ម្លែកប្រឡងទៀតឡើយលោកយាយបានប្រាប់ទៅកាន់ពួកគេថាឲ្យពួកគេដើរពីម៉ោងនឹងទៅដល់កន្លែងប្រពន្ធមួយគូនៅក្នុងកាប៊ីនក្រមងងឹតនោះឲ្យពួកគេនឹងនាំពួកឯ គាត់មិនប្រកាន់ឡើយក៏មកធ្វើការនៅទីនេះប្រុសចង់ជួបមនុស្សដូចជាលីអូនឹងហើយហើយគាត់ក៏បានជួលពកតតាមលីអូឲ្យជាប់ក្នុងការប្រឡង Hunter ទៀតផងលីអូគេសប្បាយចិត្តណាស់ប្រុសលោកយេឲ្យបានខំនឹងគេហើយតាមនឹងជួលពកគេទៀតពួកគេក៏បានធ្វើដំណើរពីម៉ោងក្នុងប្រទេសអាសានស្ងាត់គោឲ្យខ្លាចរហូតដល់ផ្ទះមួយពួកគេក៏បានគោទ្វារផ្ទះនោះក៏មិនតែគ្មានមនុស្សបើកទ្វារឡើយគេក៏សម្លេចចិត្តបើកចោលទៅពេលនោះក៏បានជួបជាមួយនឹងបុរសឈ្មោះថាគីរ៉ាកូដែលវាគឺជាបុរស ជាប្តីតូចឲ្យគេជាមួយនឹងកនចេញទៅជួយស្រីដែលជាប្រពន្ធលីអូក៏បានយល់ព្រមពួកគេក៏បានដេញចាប់ប ाइस ាច់នោះហើយបកលមនុស្សឲ្យពួកគេវិញគីរាកូក៏បាននិយាយថាបើさんជាពួយមានសមត្ថភាពចូលមកយកមកកនគេញាក់ប្រើព្រោះឮថាគីរាកូគឺជាជាអ្នកនិយាយ។រៀបផត់កនក៏អាចវាប ाइस ាច់នោះបានហើយគូរ៉ាក៏អាចជួយស្រីនោះបានដូចគ្នាលីអូក៏បានរត់មកតែគេត្រូវបានគូរ៉ាវាមួយដងបងដោយតាមពិតគឺជាគីរាកូសគេក៏បានសួរថាម៉េចបានគូរ៉ាដឹងថាគេមិនមែនជាលីអូគូរ៉ាបាននិយាយថាគេឲ្យលីអូនៅមើលថែបារោះនោះហើយលីអូក៏បានសញ្ញានៅមើលថែដូចនេះគេមិនអាចមកទីនេះបាននោះឡើយ។ កនវៃគីរាកូរៀបនឹងវាយទៅលើកនទៅហើយតែគេបាននិយាយថាអៃមិនមែនជាគីរាកូដែលគេបានវាយពីដំបងឡើយធ្វើឲ្យគីរាកូគេញាក់ព្រើតគីរាកូគេបានចូលតាមផ្លូវតាមឲ្យបានជាឯងក៏អនបាននិយាយថាមុខមាត់និងសំឡេងរបស់អៃគឺមិនដូចគ្នាឡើយគីរាកូគេខួរសំឡេងនិងកនជាខ្លាំងក៏ប្រុសតែកនរបស់យើងគឺឆ្លាតពេកទីបំផុតពួកគេក៏ត្រូវបានចាប់ក្នុងការតែសាក់លបងមួយនេះហើយពួកគេនឹងត្រូវបាននាំទៅប្រកួត Hunter ដោយបរិយ័តដែលជាប្តីពួកគេទាំងបីនេះសប្បាយរ អ្នកកាតាំងពិពណ៌របស់មានរំលាយពីពេញទីក្រុងតែម្ដងពួកអាយកនគេដើរមកឡើងហាមត់ព្រោះតែមិនដដែលបានឃើញពីមុនមកឡើយពួកគេក៏បានមកដល់កន្លែងប្រកួតដែលជាភស្តិនីយដ្ឋានមួយកន្លែងប្រោះនំផ្លូវបាននាំពួកគេចូលទៅខាងក្នុងឲ្យពួកគេរងចាំសម្ដែងយន្តនឹងនាំពួកគេទៅកន្លែងប្រកួតពួកគេទាំងបីនេះអង្គនិយាយគ្នាលេងសុកសោកសតតែលីអននិងគូរ៉ាបានសູ້ទៅតាមក្រុមថាថាធ្វើហាន់ធើតាមបីលុយឬក៏ធ្វើហាន់ធើតាមជួយអ្នកទុនខ ساوي ឲ្យមានសន្តិភាព កូនមីកេងគាត់បាននិយាយអ្វីនោះទេព្រោះតែគេចង់ធ្វើជា Hunter ដោយសារតែគេចង់ដាល់តាពុករបស់គេតែបំណងអ្នកដែលប្រកួត Hunter ទាំងអស់បានប្រមូលក្រុមគ្នារួចរាល់លីអូកូរ៉ាក ॉन ក៏បានចុះមកទាំងញាប់អើព្រោះអ្នកមកប្រកួត Hunter មានច្រើនហិតសក្តានុពលជាងអ្នកគូឲ្យខ្លាចពេលពេលនោះក ॉन ក៏បានស្គាល់គ្នាជាមួយនឹងបរិមម្នាក់ដែលមកប្រកួត Hunter ដែរដែលគេមានឈ្មោះថាថោប៉ាគេបានប្រឡង Hunter 35ដងរួចមកហើយតែធ្លាក់រហូតសាំសាំហ្មង35ដងនៅពេលនោះគេបានណែនាំមនុស្សមួយចំនួនទៅកាន់ពួកគេដូចជា2 ជាអ្នកចម្បាំងមានកម្លាំងខ្លាំងលេខ103បើបូនជាអ្នកអាចបញ្ជាពូបានលេខ191ប៊ូដរ៉ូជាកុងហ្វូមានក្បាច់គុនល្អតូបបីជាចាស់មែនបន្តមកបងប្អូន3នាក់នេះវិញអាម៉ូរីអែលម៉ូរីនិងយូមូរីជាក្រុមនៃសិល្បៈចង្វាក់គ្នាល្អលេខ384ជាអ្នកប្រមាញ់តែមានចំនួនក្នុងការសម្ឡាប់សត្វគ្រប់ប្រភេទពេលនោះក៏មានបរិភោគម្នាក់ដែលកំពុងរលេរដៃរបស់គេដោយសារតែគេបានដាល់បកបរិភោគចំណ lain ម្នាក់នេះឲ្យវាបានសុំទោសបរិភោគចំណ lain នោះគឺមានឈ្មោះថាហ៊ីសូកា តែជាបារោះជាវេទមន្តហើយមានគ្រោះថ្នាក់បំផុតល ியோ វ៉ានីយេថារូវិបានជាគេអនុញ្ញាតឲ្យមនុស្សដែលគួរឲ្យខ្លាចប្រភេទនេះចូលប្រឡងចឹងដែរតែនៅពេលនោះថូប៉ាក៏បានឲ្យការបាវទៅកាន់ពួកគេម្នាក់មួយកប៉ុងដើម្បីពើកម្លាំងតែតាមពិននៅក្នុងព្រះច័ន្ទនោះថូប៉ាបានដាក់ឆ្នាំទៀតនៅក្នុងកុំឲ្យពួកគេប្រឡងកើតតែពេលនោះហ្គតមកជាចោលហើយនីយេថាទឹកនេះហូរលែហើយថូប៉ាក៏បាននិយាយសុំទោសទៅកាន់ពួកគេដោយបាននិយាយថាគេមិនចាប់អារម្មណ៍ថាផុតកំណត់ឡើយរួចគេក៏បានធ្វើណຳណាចាត់ជែងពីពួកគេបាត់ទៅពេលនោះក៏មានក្មេងប្រុសម្នាក់មកសុំតក្រោយថូប៉ាផឹក ថោប៉ាគេភញាក់ព្រឺតព្រោះមានគេមកសុំដល់កន្លែងតែម្ដងឯងប្រុសនោះក៏បានយកទៅក្រោចនោះយកទៅផឹកអស់តែគេហ្នឹងគឺមានពនាមថាគីលូពេលគេផឹកអស់គេបាននិយាយថាជាតិពលនៅក្នុងទឹកនេះມັນអាចធ្វើឲ្យគេបានឡើយអត់ថោប៉ាគេគាំងនិយាយឲ្យវ៉ៃឡើងចេញតែម្ដងព្រោះគីលូក៏បានធ្វើដំណាចាក់ចេញទៅពេលនោះក៏មានកណ្ដឹងរោដែលមានបរិសុទ្ធម្នាក់នៅទីនោះដែលគេមានឈ្មោះថាសាតោហើយជាអ្នកដឹកនាំមនុស្សទាំង400នាក់ទៅប្រកួតហាន់ទឺដំណាក់កាទី សាតូបាននិយាយថាល្អណាស់មនុស្សទាំង400នាក់សូមធ្វើដំណើរតាមគេពួកគេទាំងអស់គ្នាក៏បានធ្វើដំណើរតាមសាទូមុនដំបូងពួកគេដើរមួយមួយធម្មតាទេតែយូរទៅសាទូសត្វតែកាល្បឿនលឿនឲ្យពួកគេត្រូវរត់តាមសាទូយ៉ាងប្រញាប់លីអូបានថាឲ្យខីលូពួកគេមិនបានរត់ដូចពួកគេធម្មតាឡើយបាយចិះស្គីទៅវិញលីអូសួរទៅកាន់ថាធ្វើអញ្ចឹងសមអត់ខីលូវិញនៅពេលដែលឃើញកាន់គេបានទៅនិយាយជាមួយនឹងកាន់ដល់បានណែនាំខ្លួនទៅមិនទៅមកហើយពួកគេក៏មានអាយុ12ឆ្នាំដូចគ្នា កូនក like ឿអញ្ចឹងគេស بعا ចិនណាពួកគេតាំងពីអ្នកក៏ស្គាល់គ្នាភ្លៀងរថយន្តចៅលីអូភ្លៀងអូលីអូរត់នៅក្រៅជាមួយនឹងគូរ៉ាលីអូបានប្រាប់គូរ៉ាថាគេចង់បានលុយជីច្រើនពួកគេមានលុយຫມົດរបស់គេក៏មិនស្លាប់ការពីពួកគេនៅក្មេងឡើយអញ្ចឹងហើយគឺគេចង់បានលុយលុយអាចតែងបានអវ័យគ្រប់យ៉ាងគូរ៉ាគេចង់ខ្លាចជា হান ធឺដើម្បីសងសឹកហើយទៅយកក្របផ្នែកប៉ោះរហូតដែលជារបស់គ្រួសាររបស់ពួកគេពីផាថុនវិញអ្នកប្រគុននៅទីនោះមិនអាចទៅមុខបន្តទៀតជីច្រើនអ្នកមាន កូនបានតបថាគេចង់ខ្លាចជា hunter ដោយសាររបស់គេដែរគីលូបានសួរថាប៉ាររបស់អញជា hunter បែបណាកូនបាននិយាយថាគេមិនដឹងឡើយគីលូបាននិយាយថាបាយមិនដឹងមិនក៏ចង់ខ្លាចជា hunter ដូចគាត់កូនបាននិយាយថាមកពីគេមិនដឹងនឹងហើយទើបគេចង់ខ្លាចជា hunter តានធើវាបែបណាទៅទើបប៉ាររបស់គេសុខចិត្តបោះបង់គេរួចទៅធ្វើ hunter គីលូបាននិយាយថាគេមិនចង់ធ្វើ hunter ទេគេមកទីនេះព្រោះគេឮថាការប្រឡង hunter គឺវាស្របាយទើបគេចូលមកប្រឡងដែរទៅទីបំផុតពួកគេក៏បានឆ្លងផុតដំណាក់កាលទី1 ពេលឧសាតបាននិយាយថាដីភពដែលគេស្គាល់ថាជា Swinler Swam នឹងជាកន្លែងតែពួកគេត្រូវឆ្លងកាត់បន្តទៀតហើយជាកន្លែងដែលមានចម្រុះសត្វសាហាវហើយឆ្លាតនឹងពួកគេបកប្រាស់ឲ្យតាមទាំងចាប់មនុស្សតាមទៀតផងចាំពួកគេត្រូវរត់តាមគេបន្តទៀតដោយក្តីប្រយ័ត្នបន្តមកពួកគេក៏បានរត់តាមសាតបន្តទៀតរាប់រយគីឡូម៉ែត្ររឿងរបស់យើងក៏សុំស្លេសត្រឹមតែប៉ិននេះសិនជួបគ្នានៅវីដេអូក្រោយកុំភ្លេច Subscribe និងចុចសញ្ញាកណ្ដឹងផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីខ្ញុំបាទ Vigo Anime Studio សូមអរគុណសូម ឬថាប្រហែលជាចាប់ពីថ្ងៃ7តទៅបាទខ្ញុំចាប់ដាក់ចេញវីដេអូទៀតដោយសារតែថ្ងៃ1ដល់ថ្ងៃ6គឺខ្ញុំត្រូវប្រឡងហើយអញ្ចឹងហើយគឺខ្ញុំត្រូវយកពេលទៅមើលមានខ្លះអញ្ចឹងណាអញ្ចឹងប្រហែលជាឡេតវីដេអូហើយហើយអសរសៃខ្លាំងមែនតែនហើយចំពោះអ្នកគ្នាយើងមកថ្មីសូមជួយ subscribe ផងហ្នឹងហើយហើយជួយ like បន្តចន្តផងហើយប្រហែលជាថ្ងៃ7គឺខ្ញុំចេញវីដេអូលឿនវិញហើយដោយសារតែប្រឡងហើយអញ្ចឹងប្រហែលថ្ងៃហ្នឹងគឺប្រឡងបានចេញទេ ហើយអាធិស្ស្រាយគ្នាយើងផងបើសិនជារងចាំយូរចឹងណាហើយវីដេអូនេះគឺវាខ្លៃដោយសារតែខ្ញុំសម្រិតយកតែកន្លែងដែលវាសំខាន់ហ្មងណាកន្លែងដែលអត់សំខាន់ហ្នឹងគឺខ្ញុំអត់យកមកទេកន្លែងធម្មតាចឹងខ្ញុំដាក់តែកន្លែងសំខាន់មកហ្មងទៅហើយគឺ3អេផីសូតហើយវាងខ្លៃចឹងអាធិស្ស្រាយផងចឹងគឺមានតែប៉ុណ្្នឹងទេបាយបាយជួបគ្នានៅវីដេអូក្រោយទៀត